បន់ការទំពីការគិតបន់ការទំពីការនិយាយបន់ការទំពីការដាក់បន់ការទំពីការធ្វើជាញាតិញោមពុទ្ធបរិស័ទគនាសៀមស្ងាត់នមស្ការថ្វាយបង្គំចំពោះគុណរតនត្រ័យហើយនឹងបំពេញបន់សេងសេងតទៅទៀតញោមអាចារ្យនឹងប្រាប់ញាតិញោមពុទ្ធបរិស័ទជាបណ្ដាបណ្ដាសូមអនុមោទនីសូមអនុមោទនាបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរឆ្នាំកុលឯកសារពុទ្ធសករាជ2563សូមអនុមោទនាសូមអនុមោទនាថ្ងៃវិរៈឡើងស័កថ្ងៃឆ្លងឆ្នាំចាស់ចូលឆ្នាំថ្មីសូមអនុមោទនាសូមអនុមោទនានមស្ការថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យសូមអនុមោទនាសូមថ្វាយបង្គំបីដងទាំងអស់គ្នា ติมัยหิติปะโลปาปิสังคารเหโตเถนทอเถนสังเถนมาปิโปจัญญีปิเมตาเปตาปิเนงกุณาวันตานังจะไมหังจะติคาราตังอัพทายะเอตายะสกขายะยอมพระกรุณาสมโพชีจำปวนในพระโพธิ์พระทวาพระสังฆีมะจังดอยเครื่องสักการะแตงลายเบียนเตียนนังทุกเจตามนิ่งตามไปใส่กระไดจำรานตามไปเชียร์ประยอยตามไปใส่กระไดสมดอลแนกดอมีนคุณแตงลายเมียนเมียตาไปดาเจตามพองดอลขยมព្រះករុណាផងអង្ការជាអង្វែងទៅឡងនមោតសៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធៈសនមោតំសៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធៈសនមោតំសៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធៈเปสาวภคะวีอรหังสัมมาสัมพุทธโธวิญญีจารณะสัมปันนาสกตาโลกาวิตุอนุตตารโอปุริสตตมเมสารเทสัมภาเตเวปะนุสานังพุทธโธภคะวีอติตังอรหาติกุณะสังยุตตังปุทธังเสรัสสาเนมีมิตังจะปุทธังอิเมหิส
សាការេអភិពោចជាមិវាសខាតោភៈកវេតាធមោសន្តិភេកោអាកាលិកោអេហិតំសិកោអោបញ្ញិកោបញ្ចន្តំវេទិតំពោវិញោហិតិតំស្វាខាតាវិគុណៈសំយន្តំធម្មំសិរសាអ្នកវាវិតញ្ញៈធម្មំឯមេសការេអភិពោចជាមិសុបបិបន្នោវេកវេតោសាវេកសង្ឃោយុបានិបន្នោវេកវេតោសាវេកសង្ឃោយញ្ញបតិបន្នោវេកវេតោសាវេកសង្ឃោសាមីចេបតិបន្នោវេកវេតោសាវេកសង្ឃោយតិទាំងចន្តារិបុរិសយុទាមិអន្តបុរិសពង្គលាអេសភៈកវេតោសាវេកសង្ឃោអាហោណៃយោបាហោណៃយោតេខេណៃយោអញ្ចរិកតណៃយោអនុត្តរំបញ្ញាខេតំលោកំសាតេតំសុបតិបន្នាទិទុនេសំយន្តំសង្ឃំសិរសាអ្នកវាមិតញ្ចសង្ឃំឯមេសកការេអភិពោចជាមិឯជេវមជ្ឈានតាណេមាសណៃយ៉ាងណេបានសមានោរតនាតយ៉ាងយ៉ាងបញ្ញាភិសន្តេមវិបលំអលកថំតំសានុភាវេណហតំអរិយោខ្ញុំសូមនមស្ការលើកថាថាអំសេរសីបងទុំគុណទាំងបីធ្វើលិលុំត្រៃលោកាសូមគុណកំកុសលដោយបានដល់យើងខ្ញុំណាពេញពោស្មាធារាដូចរសាទុំទូលាយសូមឲ្យកំចាត់បងអត្តមែងគុណទាំងឡាយឲ្យជាចិនចាក់ឆ្ងាយក្តីអន្តរាយកុំបីមានដោយកំឡាំងអានុភាពបញ្ញាលៀបជាប្រធានផងបញ្ញាស្័យមានសុខសាន្តកុំមានមោះដោយគុណអ្នកមាសកាហើយរតនាប្រសើរគួរសូមអានិសង្ឃនុងដាក់ដល់ខាងលពីណោះវណ្ណិអេតយ៉ាងសាសាពេញសាបថាមេសុបតិនទេតំសារីរកធានតមហាពុទ្ធិពុទ្ធរូបាំងសកលា
ទាខ្ញុំសូមថ្វាយបង្គំពួកព្រះបរមម្ចាស់ដីព្រមទាំងព្រះសារីរិកធាតុនៃព្រះពុទ្ធនិងមហាពុទ្ធិត្រិតកាលគួរនឹកដោយលំអត់លំអោនចិត្តបរិសុទ្ធលើកកំបងអញ្ចាំងលីនិងព្រះពុទ្ធៈរូបតំណាងអង្គព្រះមុនីដែលឋិតនៅគ្រប់ទីឋាននានានោះទាំងអង្គដោយតែជាដៃគុណព្រះមានបណ្ឌប្រសើរគង់ដែលតែងតែរំលោករំដោះទុក្ខភ័យអន្តរាយសូមឲ្យខ្ញុំបានសុខជាចាក់ទុក្ខផងទាំងឡាយសត្វត្រូវទោះចិត្តឆ្ងាយសូមឲ្យខ្លាយមកជាមិត្តសូមតនព្រះអង្គរិយយៈមេត្រីថ្លៃនេះសត្វសូមបានឃើញធម៌ពិតសូមដូចចិត្តប្រាថ្នាសូមជួយបាយតរប្រសងដើម្បីនឹងសមាធិនៅនិច្ចសរឧបការសៈមានយ៉ាងបន្តេវិសុងវិសុងរដ្ឋនថាយៈទេសារទេនេសហបញ្ចសីលារាជាយៈទុតិយំពេមយំបន្តេវិសុងវិសុងរដ្ឋនថាយៈទេសារណេនេសហបញ្ចសីលារាជាមិតតិយំពេមយំបន្តេវិសុងវិសុងរដ្ឋនថាយៈទេសារណេនេសហបញ្ចសីលានិយចមិអនុក្រហង្កត្វាសីលានសេទាំងលោកន្តេនមោតស្សៈភគ្គវតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោនិមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនិមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈពុទ្ធំសរណំកច្ឆាមិពុទ្ធំសរណំកច្ឆាមិធម្មំសរណំកច្ឆាមិធម្មំសរណំកច្ឆាមិសង្ឃំសរណំកច្ឆាមិសង្ឃំសរណំកច្ឆាមិ
ម្បេពុទ្ធំសារណង្គច្ឆាមិទុតិយំបេពុទ្ធំសារណង្គច្ឆាមិទុតិយំបេពុទ្ធំមំសារណង្គច្ឆាមិទុតិយំបេធម្មំសារណង្គច្ឆាមិទុតិយំបេសង្ឃំសារណង្គច្ឆាមិទុតិយំបេសង្ឃំសារណង្គច្ឆាមិតតេយំបេពុទ្ធំសារណង្គច្ឆាមិតតេយំបេពុទ្ធំសារណង្គច្ឆាមិតតេយំបេពុទ្ធំសារណង្គច្ឆាមិតតេយំបេធម្មំសារណង្គច្ឆាមិតតេយំបេសង្ឃំសារណង្គច្ឆាមិតតេយំបេសង្ឃំសារណង្គច្ឆាមិបេសារណង្គអនង្គបរិបោណង្គអញ្ញបន្តិបាណាតេបតាវិរមណីសិក្ខាបទំសមាទិយាមិបាណាតេបតាវិរមណីសិក្ខាបទំសមាទិយាមិអតនិយទានិយវិរមណីសិក្ខាបទំសមាទិយាមិអតនិយទានិយវិរមណីសិក្ខាបទំសមាទិយាមិកាមេសុមិច្ឆាចារាវិរមណីសិក្ខាបទំសមាទិយាមិកាមេសុមិច្ឆាចារាវិរមណីសិក្ខាបទំសមាទិយាមិមុសាវាទាវិរមណីសិក្ខាបទំសមាទិយាមិមុសាវាទាវិរមណីសិក្ខាបទំសមាទិយាមិសុរាមេរយមជ្ឈបមាទឋានាវិរមណីសិក្ខាបទំសមាទិយាមិសុរាមេរយមជ្ឈបមាទឋានាវិរមណីសិក្ខាបទំសមាទិយាមិអ៊ីម៉ានិបញ្ចសិក្ខាបទានិសាទុកង្កាធ្វាអបមាទេនន័យចកលង្សមមរខេតាពង្គអញ្ញបន្តិសិលេនសុគតំយន្តេសិលេនភូកសម្បទាសិលេនណបុតំយន្តេតាស្មាសិលំវិសោធាយិរាមពុយិញោមពុទ្ធោសាទាំងអស់រៀបចំរបាទាំងអស់គ្នាហើយយើងមានហើយការរបាទគឺជាប្រពៃណីនៃព្រះពុទ្ធសាសនាព្រះសង្ឃតែងតែនិមន្តបណ្ឌបាទញាតិញោមតែងតែដាក់បាទរ
ឺចង្ហាន់បណ្ឌបាការបណ្ឌបាគឺដើម្បីប្រកាសឲ្យមានលោកមានសភាជាក្លាក្នុងគុណប្រាថ្នាត្រៃឲ្យលោកមានទីពឹងពិតប្រកបគឺយកបានយកកសលយកធ្វើល្អរបស់យើងទៅទីតាំងយកគុណពុទ្ធគុណធម៌ទៅកសលទៅទីតាំងចឹងយើងទាំងអស់ត្រូវមានទីតាំងបើយើងបានមានទីតាំងយើងមិនមានគូចំណងល្អកម្មប្រឹងរំមាំនឹងក្នុងការរស់នៅនឹងក្នុងការព្រះបរិវេណកសោតទេចឹងហើយសូមយើងពុទ្ធបរិស័ទទាំងអស់ប្រកាសដោយស្ងៀមស្ងាត់តាមចិត្តកប្រសងផ្ាត់ជាដោយព្រះធម៌ព្រមទាំងអតិកសោជឿដល់បុព្វការីជួនរបស់យើងគ្រប់គ្នាណាមោតតៈតេយយៈតោអរហតោសម្មាសម្ពុទ្ធាសណមោតេសតេយយៈតោអរហតោសម្មាសម្ពុទ្ធាសណមោតេសតេយយៈតោអរហតោសម្មាសម្ពុទ្ធាសអកុសលកម្មអកុសលកម្មអព្យាកតាកម្មសុខាយវេទនីយសម្បយតតាកម្មទុក្ខាយវេទនីយសម្បយតតាកម្មអតកម្មសុខាយវេទនីយសម្បយតកម្មាវិបាកាកម្មាវិបាកកម្មាកម្មាណេវាវិបាកណវិបាកកម្មាកម្មាឧបាកមុនុបាទានិយាកម្មាអនុបាទិនុបាទានិយាកម្មាអនុបាទិនិយានុបាទានិយាកម្មាសង្កលេតសង្កលេសិកាកម្មាអសង្កលេតសង្កលេសិកាកម្មាអសង្កលេតសង្កលេសិកាកម្មាកវិតង្កតវិចារាកម្មាអវិតង្កវិចារមត្តាកម្មាអវិតាកាវិចារាកម្មាបេតិសាកតាកម្មាសោកសាកតាកម្មាសុបេខាសាកតាកម្មាទេសនេនបហាតាពាកម្មាភាវនិយបហាតាពាកម្មាណេវត្យាសនេនភាវនិយបហាតាពាកម្មាទេសនេនបហាតាបេតុកាកម្មាភាវនិយបហាតាបេតុកាកម្មាណេវត្យាសនេនភាវនិយបហាតា
បែតុកាធម្មាអាចយគិមិនោធម្មាអបច្ចយគិមិនោធម្មាមេវិយចយគិមិនោនិអបច្ចយគិមិនោធម្មាសេកាធម្មាអសេកាធម្មាមេវសេកាเรียเสขาแทมเมียปรัตตาแทมเมียมหากตาแทมเมียอัปมานาแทมเมียปรัตตาพระมนาแทมเมียมหากตารัมมนาแทมเมียอัปมานารัมมนาแทมเมียไอนาแทมเมียมาจิเมียแทมเมียปนัยตาแทมเมียมาชาตเนียตาแทมเมียสัมมาตเนียตาแทมเมียนิยตาแทมเมียแม่เตรัมมนาแทมเมียแม่กะเหตุกาแทมเมียแม่เกียรติปฏิโนแทมเมียอัปปันนาธัมมีอัปปันนาธัมมีอัปาทิโนธัมมีอไตตาธัมมีอนาคตาธัมมีปัจจุบันนาธัมมีอไตตารัมมนาธัมมีอนาคตารัมมนาธัมมีปัจจุบันนารัมมนาธัมมีอัจจตาธัมเมียปาทิยะธัมเมียอาชาตะปาทิยะธัมเมียอาชาตารัมมนาธัมเมียปาทิยะรัมมนาธัมเมียอาชาตะปาทิยะรัมมนาธัมเมียสันติยะธนสาปริเคียธัมเมียอนิจจธนสาปริเคียธัมเมียอนิจจธนาปริเคียธัมเมียปิยวีสัตติกัมเมยกิกาธัมมสังกนาปกรณังนิยมมาสัมมาตังปัจจนันตรังวิเพียงแก่ปกรณังนิยมเมตังคันตวิเพียงโกอายตนะวิเพียงโกเทียตวิเพียงโกสัจจวิเพียงโกอันเทียวิพังก็ปัจจยาการวิพังก็ตัตปาทานวิพังก็สัมมาปเทียนวิพังก็ปัจจิปาตวิพังก็ปูชังกวิพังก็เมียกวิพังก็เชียนวิพังก็อาปมัญญาวิพังก็ไสทาปกวิพังโกปะเรสัมปิเตียวิพังโกยีอนวิพังโกกัตตะกะวะตะวิพังโกธัมมาตะยวิพังโกยะถาระกวิเทนวิปัตตังวิพังแกปะการณังนี้มาสัมมาตังปัญจขันธ์เทรูปขันธ์โตเวทนาขันธ์โตสัญญาขันธ์โตสังขารขันธ์โตวิญญาณขันธ์โตตตกตมรูปขันธ์โตยังกัญจิรูปังไตตานาจะตาไปจบปันนาจะตาเวียปะเทียวเวียเอาลาริกาเวียสกมาเวียไอนาเวียปันไอตาเวียเยียตุเรสันติแกเวียตะเตแกช่าง
អភិសញ្ញោអត្វាភិសាងគេបាត់បាយ៉ាងវោចិត្តែរូបកាន់តោតាចកតមោវេទនាកាន់តោយាកាជីវេទនាតៃតានាកតាបាយចោបាណាអច្ឆតាវាបាធាវីយាអោឡារិតាវាសកមាវាឯណាវាបណៃតាវាយាទូរៃសន្តិកេវាតតិកាធានអភិសញ្ញោអេក្វាភិសង្កេបាទ្វាយ៉ាងវោចិតេវេទនាខន្ធោតាចកតមោសញ្ញាខន្ធោយាកាតិសញ្ញាតៃតានាកតាបៃកោបាណាអាចាតាវាបាទិវាអោឡារិកាវាសុកមាវាឯណាវាបណៃតាវាយាទុអេសានិកេវាតតេកេជាងអភិសញ្ញោអត្វាភិសង្កេតត្វាយ៉ាងវោចិតេសញ្ញាខន្ធោតាតកតមោសង្ខារាខន្ធោយេកេតិសង្ខារាតៃតានាកតាបច្ចុប្បន្នាអច្ឆតាវាបាទិវាអាឡារិតាវាសុកមាវាហៃណាវាបណៃតាវាយេទុរេសន្តិទេវាតតេកេជាងអភិសញ្ញោអត្វាភិសង្កេបត្វាយ៉ាងវោចិតេសង្ខារៈខន្ធោតាតកតមោវិញ្ញាណាខន្ធោយ៉ាងកញ្ញវិញ្ញាណតៃតានាកតាបច្ចុប្បន្នំអាចាតាំងវាបាទិវាអោឡារិកាំងវាសកមាំងវាហើយណាំងវាបញ្ញៃតាំងវាយ៉ាងទូរេសន្តិកេវាតតេកាជាងអភិសញ្ញោអេក្វាភិសង្កេបត្វាយ៉ាងវោចិតេសង្ខារៈកាន់ទោអាយ៉ាងសាសលិភាំងកោតិអាថាសវិទេនវិផាតាំងវិភាំងជាបករណាងនេះមកសម្មតੰអេអាកលាធិយសុគតាវិរឡាពតសាសនេអរោគាសុគតាតសាសៈពេញាតិពិញាទាំងឡាយទាំងបរោះទាំងស្ត្រីនោចូលបាននៅប្រយាយបាននៅសេចក្តីសោកចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកំហាយមានរោគអាយបាននៅសេចក្តីសោកព្រមទាទាំងឡាយគ្រប់គ្នាសតិយចនគាថាសតមាទសតមាទសតមាទុទាំងបលាំងឯតាស្មងរតនាទិយស្មងសម្បសាកណចិត្តសោសូផលនៃចិត្តដែលជ្រះថ្លាក្នុងប្រាថ្នាត្រៃនោផលនេះចូលជាផលសម្រាប់ចូលជាផលសម្រាប់ចូលជាផលសម្រាប់ចាំណាចង់បានស្គូលតទៅហើយអើមានប្រាថ្នាចង់បានស្គូលចាំទៀតចាំទៀតចាំទៀតញោមពុទ្ធបរិស័ទបានវេជាហានចង្កេនដល់ព្រះសង្ឃរួចអស់គ្រប់គ្នាហើយយើងនឹងបានស្គាល់បន្តទៅទៀតដូច្នេះញោមរងចាំពេលហ្នឹងញោមណា
ថាកាលបានស្គាល់នឹងមានជាហោហែតាំងពីយិនយោមកដល់រហូតដល់ចុងក្រោយចឹងហើយកាលបានស្គាល់នៅក្នុងពេលណាក៏បានណាញោមហើយពីនេះយើងចាំដល់ស្គាល់ទាំងអស់គ្នាពីពេលដែលវាជាឋានរួចហើយក៏ខ្ញុំជាញោមក៏ខ្លាំងឃើញតាមទទួលដើម្បីវាជាឋានប្រគិនប្រសងពេលវេលាកាន់តែខ្លីញោមពេលវេលាលោកចូលធေါ်ផងលោកឋានផងញោមឥឡូវមានការពន្យល់នាទីដូច្នេះសូមញោមរស់រានដើម្បីវេជាឋានប្រគិនដល់ប្រសងដល់គ្នាញោមណាសូមអនុមោទនីសូមអនុមោទនីវេជាឋានប្រគិនដល់ប្រសងសូមអនុមោទនីអិញ្ញាមោតសាគ្គវៈវៈតោអរិយហតោសម្មាសម្ពុទ្ធសម្មាមោតំសាគ្គវៈវៈតោអរិយហតោសម្មាសម្ពុទ្ធសម្មាមោតំសាគ្គវៈវៈតោអរិយហតោសម្មាសម្ពុទ្ធអបបិទ្ធកករណាដោយចម្រើនហើយបោចកករណាដោយចម្រើនហើយវិជ្ជានបណ្ឌបាវិជ្ជានបណ្ឌបាហើយជាម្ចាស់ទាំងឡាយនេះហើយជាម្ចាស់ទាំងឡាយនេះប្រកបដោយធម៌ប្រកបដោយធម៌ដំណើរដោយធម៌ដំណើរដោយធម៌បានមកដោយធម៌បានមកដោយធម៌បណ្ឌកករណាទាំងឡាយជាម្ចាស់កករណាទាំងឡាយអង្គឯនៅសូមពេលនៅសង្ឃព័ន្ធនេះសង្ឃព័ន្ធនេះព្រមទាំងបរិខាព្រមទាំងបរិខាដល់ប្រសងដល់គេដល់ប្រសងមានប្រពុតជាប្រធានមានប្រពុតជាប្រធានតាមបីទើជូតាមបីទើជូដល់លោកអ្នកមានគុណទាំងឡាយដល់លោកអ្នកមានគុណទាំងឡាយមេត្តាបិតាជាដើមមានមេត្តាបិតាជាដើមសូមលោកទាំងឡាយនោះសូមលោកទាំងឡាយនោះស្គាល់នៅសំទួតនៅសំទួតនេះសំទួតនេះព្រមទាំងបរិខាព្រមទាំងបរិខាថាទុកដូចជារបស់នៃគ្រូថាទុកដូចជារបស់នៃគ្រូហើយសូមអនុមោទនាយកចោលហើយសូមអនុមោទនាយកចោលលោកអនុមោទនារួចហើយលោកអនុមោទនារួចហើយរួចរំដោះរួចរំដោះចាទុកទូចាទុកទូវិរិយទាំងពូនៅវិរិយទាំងពូសូមបានសម្រាចសូមបានសម្រាចនៅសម្បត្តិទាំងឡាយ3ប្រការនៅសម្បត្តិទាំងឡាយ3ប្រការសម្បត្តិមនុស្ស1គឺសម្បត្តិមនុស្ស1សម្បត្តិទេវតា1សម្បត្តិទេវតា1សម្បត្តិព្រះនិព្វាន1និងសម្បត្តិព្រះនិព្វាន1ហើយសំពូដល់សំពូតាមសេចក្តីប្រាថ្នាតាមសេចក្តីប្រាថ្នាក្នុងលោកអ្នកមានគុណទាំងឡាយនោះចុះក្នុងលោកអ្នកមានគុណទាំងឡាយនោះចុះហើយណាក្លានិសំដល់ណាក្លានិសំអរោជូនទៅតែអរោជូនទៅណាច់នេះអរណាច់នេះអររៈ2ដងផងអរៈ2ដងផងអរៈ3ដងផងអរៈ3ដងផងសាធុសាធុសាធុចៃចូលបាក់ចៃចាន់ចៃដល់ក៏គ្នានឹងជប់គេចៃតបចៃគេតែគេចូលតបគ្នាបាទសំជើញគ្នាអស់គ្នា
អញ្ជើញកាន់តប់ប្រកេតតៃទៀនរបស់យើងគ្រប់គ្នាសូមជើញមួយពីរបីបាទណាអញ្ជើញគួយតាមស្រួលមានយើងគួយយ៉ាងមិនស្រួលគួយស្រួលណាយើងណាហើយយើងគួយស្រួលតាមចិត្តក៏មិនដឹងតាមចិត្តក៏មិនល្អតាមចិត្តក៏មិនស្រួលហើយយើងទាំងអស់គ្នាត្រូវការចិត្តឲ្យស្រួលបើចិត្តយើងមិនស្រួលអ្វីអ្វីក៏មិនស្រួលអញ្ចឹងយកព្រោះចិត្តធំជាគេទាំងអស់យ៉ាងណាសូមញាតិញោមពុទ្ធបរិស័ទទាំងអស់ស្ងៀមស្ងាត់ចំណាមីស្ងៀមស្ងាត់ព្រោះបន់បាយយើងមិនទាន់ចប់ទេតរតែប្រសង់ផលតាមមោទនីបាំងស្គលញោមទិសកសាររួចអស់ហើយបានចប់បិណ្ឌរបស់ញោមហើយញោមនឹងធ្វើអីក៏បានពេលណាចប់បិណ្ឌរបស់ញោមហើយចឹងញោមចំណាយពេលវេលាដើម្បីបំពេញបុណ្យហ្នឹងឲ្យបានគ្រប់សពបុណ្យគឺសេចក្តីសុខញោមណាកាលណាបើចិត្តរបស់ញោមសុខចិត្តរបស់ញោមស្ងប់ចិត្តរបស់ញោមរីករាយចិត្តរបស់ញោមថ្លាមានបន់នៅក្នុងចិត្តកាលណាបើញោមនិយាយល្អនិយាយត្រូវនិយាយនាំឲ្យសុខខ្លួនឯងនិយាយនាំឲ្យសុខដល់អ្នកដទៃអ្នកស្ដាប់នឹងនឹងហៅថាបន់ពីព្រោះសុខញោមណាកាលណាបើញោមធ្វើកាយផ្សេងផ្សេងការងារនឹងជាលទ្ធផលមកនាំឲ្យញោមបានសុខនាំឲ្យញោមបានចម្រើននាំឲ្យអ្នកដទៃនៅជាមួយញោមបានសុខបានចម្រើនដែរនឹងហៅថាសុខនឹងហៅថាបន់បន់គឺសេចក្តីសុខសុខគឺបន់ញោមណាមិនបន់នៅណាទេមិនបន់នៅវត្តមិនបន់នៅឯព្រៃមិនបន់នៅឋានទេវតាឋានបានឋានព្រំគឺបន់នៅក្នុងចិត្តរបស់ញោមអូកាលណាបើចិត្តរបស់ញោមមានបន់មានសេចក្តីសុខវាចានឹងក៏មានបន់ការងាររបស់ញោមក៏មានបន់ហើយបន់នឹងគឺសេចក្តីសុខអញ្ចឹងញោមតាមដានខ្លួនឯងពេលញោមគិតអីមួយញោមនិយាយអីមួយពេលញោមធ្វើកាយមួយតើញោមបានសុខឬក៏អត់ពេលញោមបានសុខមានន័យថាបានហើយនឹងអញ្ចឹងយើងទាំងអស់គ្នាតែអញ្ជើញមកវត្តមានព្រះសង្ឃមានអាចារ្យមានចាស់ប្រធានចារ្យមានតាបិតាបុរាណខ្មែរយើងបានរៀបចំតាក់តែជាក្បួនជាច្បាប់ជាទំនៀមជាទម្លាប់ឲ្យយើងគោរពឲ្យយើងស្រឡាញ់ឲ្យយើងធ្វើតាមគឺកុំឲ្យយើងដើរខុសផ្លូវព្រោះផ្លូវនឹងផ្លូវបន់តារាខុសផ្លូវបន់គឺផ្លូវបាបហើយតែយើងមានបន់យើងបានសុខតែយើងមានបាបយើងមិនបានសុខទេយើងបានសុខអ្នកដតីក៏មិនបានសុខដែរព្រោះយើងអ្នកដតីវាតែតឹងគ្នា You are all not fully independent You are all dependent on each other on anything ក៏អញ្ចឹងយើងទាំងអស់នឹង
ត្រូវតាក់តឹងគ្នាទៅបែរយើងមិនចង់តាក់តឹងក៏តាក់តឹងដែរក៏តាក់តឹងគ្នារហូតតាំងពីការគិតតាំងពីការនិយាយតាំងពីការងារគឺតាក់តឹងគ្នារហូតចឹងហើយបានគេហៅថាសង្គមសង្គមហ្នឹងគឺទំនាក់ទំនងពីមនុស្សមួយទៅមនុស្សមួយពីគ្រួសារមួយទៅគ្រួសារមួយពីសហគមន៍មួយទៅសហគមន៍មួយពីប្រទេសជាតិមួយទៅប្រទេសជាតិមួយណាញោមគេហៅថាសង្គមសង្គមជាតិសង្គមពិភពលោកសង្គមមនុស្សសង្គមសត្វសង្គមធម្មជាតិយើងយងថ្ងៃអញ្ចឹងយើងតេតឹងនេះរហូតតាមទ្រឹស្ដីនៃពុទ្ធសាសនាមិនគ្រាន់តែតេតឹងនៅក្នុងបច្ចុប្បន្ននេះទេគឺតេតឹងនៅក្នុងបរលោកទៀតមានតាបៃតាជីដូនជីតាញាតិការរបស់យើងទៅបីស្លាប់រាប់ឆ្នាំក៏ដោយរាប់ទសវត្សរ៍ក៏ដោយស្លាប់ហើយកើតទៀតកើតហើយស្លាប់ទៀតវល់វល់នៅក្នុងវាលវត្តអសង្សារយណាក៏យើងនៅតែតេតឹងគ្នាអញ្ចឹងយើងរស់ជាមួយគ្នាទៅវិញនៅភពផ្សេងគ្នាក៏ដោយអញ្ចឹងយើងខំប្រឹងធ្វើល្អដើម្បីយើងផងដើម្បីគេផងមិនធ្វើបន់ដើម្បីគេអត់យើងទេបន់គឺសេចក្តីសុខកាលណាបើយើងមានសុខហើយចែកដល់អ្នកដទៃអត់ទិសដល់អ្នកដទៃអ្នកដទៃបានបន់បានសុខយើងនឹងក៏បានបន់បានសុខដែរព្រោះអ្វីៗទាំងអស់វាអត់មានដាច់ស្លាក់ចេញពីគ្នា 100% ទេតែតឹងវារហូតចឹងបានជាច្បាប់ពុទ្ធសាសនាលោកហៅថាបដិចសមុប្បាទព្រោះបដិចសមុប្បាទគឺតែតឹងវារហូតណាយំតែតឹងវារហូតហើយយោមណាមិនចង់តែតឹងក៏មិនអាចត្រូវតែតឹងចាព្រោះជាច្បាប់ធម្មជាតិចឹងយោមទាំងអស់ថ្ងៃនេះដែលខំប្រឹងធ្វើបន់ចូលឆ្នាំថ្មីប្រពៃណីខ្មែរតាមវត្តរបស់យើងគឺអរិយកាល5ថ្ងៃថ្ងៃនេះគឺយើងខំប្រឹងធ្វើណាស់អញ្ចឹងថ្ងៃនេះជាថ្ងៃចុងក្រោយថ្ងៃនេះជាថ្ងៃឆ្លងថ្ងៃនេះជាថ្ងៃវិរៈឡើងស័កថ្ងៃនេះគឺថ្ងៃឆ្នាំថ្មីឆ្នាំកុលឯកសារពុទ្ធសករាជ2563តាញោមយកឲ្យទៅឆ្លងយកទៅឆ្លងមានតែបច្ច័យចាំបីឆ្លងអវ័យមួយញោមយកឲ្យទៅឆ្លងញោមសាទផឹងក៏ថាយកសទ្ធាទៅឆ្លងយើងឆ្លងពីកន្លែងមួយទៅកន្លែងមួយយើងឆ្លងដោយកណោតយើងឆ្លងដោយទូកយើងឆ្លងដោយឡានដោយកប៉ាល់ដោយយន្តហោះដោយម៉ូតូកង់ជាដើមយើងឆ្លងអញ្ចឹងយានជំនិះនឹងធ្វើឲ្យយើងឆ្លងពីកន្លែងមួយទៅកន្លែងមួយបើអត់យានជំនិះទេយើងឆ្លងទៅមិនរួចទេណាញោមណាយើងឆ្លងទៅមិនរួចទេអញ្ចឹងបើយើងអត់យានជំនិះមានជើងរបស់យើងជាយានជំនិះអញ្ចឹងយល់មកបើអត់ជើងដើរទៅមិនរួចទៀតត្រូវតែមានជើងដើម្បីយករូបរាងកាយរបស់យើងនឹងចិត្តរបស់យើងពីកន្លែងមួយទៅកន្លែងមួយចុះបើយើងឆ្លងបន់តែយើងយកឲ្យទៅឆ្លងយើងយកសទ្ធាទៅឆ្លងអញ្ចឹងយល់មកចុះសទ្ធានឹងមានន័យថាម៉េចសទ្ធាជាភាសាបាលីមានន័យថាជំនឿជឿជាក់ទៅលើកម្មផលរបស់យើងជំនឿជឿទៅលើបន់ជឿទៅលើបាបជឿបន់ជឿបាបជឿបន់គឺខំប្រឹងធ្វើបន់
ជាបាបគឺខំប្រឹងលះបាបណាញោមអត់ព្រោះអញ្ចឹងខំប្រឹងលះបាបធ្វើបុណ្យហើយយកសទ្ធាទៅឆ្លងហើយសទ្ធានៅណាយោសទ្ធានៅក្នុងចិត្តណាញោមអត់ព្រោះសទ្ធានៅក្នុងចិត្តអញ្ចឹងតលតែចិត្តរបស់យើងឆ្លងបានអ្វីអ្វីឆ្លងចឹងយោបើចិត្តរបស់យោមិនឆ្លងពិតជាមិនឆ្លងទេហើយយោមិនអាចទៅបានទេទៅបីជាអ្នកដតីនឹងមកចាប់មកអស់មកទាញមកសម្លុតមកធ្វើបាបយ៉ាងណាយ៉ាងណាឲ្យយើងឆ្លងទៅក៏មិនអាចទៅបានព្រោះចិត្តវាអត់ទៅចឹងយោព្រោះចិត្តវាអត់ទៅអ្នកដតីមានអំណាចយ៉ាងណាមកចាប់យើងឲ្យទៅនៅទីណាឲ្យនៅកន្លែងណាយើងនៅតែមិនទៅចិត្តរបស់យើងនៅមិនទៅគឺអត់ទៅទោះបីណៃយករូបរាងកាយទៅដាក់នៅកន្លែងណាក៏ដោយចិត្តវាអត់ទៅវាអត់ឆ្លងទេយោចឹងមិនអត់យោអញ្ចឹងយើងឆ្លងឆ្លងស្អីយោណាគឺឆ្លងលួងតាមទ្រឹស្ដីនៃពុទ្ធសាសនាគឺឆ្លងអន្លួងរួងធំហ៎យោយើងស្គាល់លួងអត់អើលួងគឺរណ្ដៅរណ្ដៅធំរណ្ដៅជ្រៅយើងឆ្លងលួងឆ្លងរណ្ដៅនឹងបានតលមានអវ័យឆ្លងណាញោមបានលួងធំបរណ្ដៅធំតលញោមមានយន្តហោះជីឆ្លងណាញោមបានឆ្លងរណ្ដៅឆ្លងលួងនឹងបានតែតាមជ្រួយយូរណាស់ឆ្លងបានទៀតលួងស្រោបស្រោបចូលលួងណាញោមហ៎ដូចជាមហាសមុទ្រនេះមានយន្តហោះធ្លាក់ចូលទៅក្នុងមហាសមុទ្រនឹងច្រើនណាស់ណាវិជាសាគេថាមកពីលួងនៅក្នុងបាតសមុទ្រហ្នឹងគួចយន្តហោះនឹងចូលទៅណាញោមហ៎ក៏លួងនឹងធំណាស់រីអាចលួងនៅក្នុងវាលវត្តសង្សារយើងនឹងធំជាងលួងមហាសមុទ្រទៀតណាញោមហ៎តថោខៈលួងគឺតថេអវិជ្ជាខៈអលួងគឺអវិជ្ជាតវោខៈអលួងគឺភពណាយោមកអលួងគឺភពអញ្ចឹងតថោខៈលួងគឺតថេគឺស្អីញោមគឺកាយយល់ខុសណាយោមកកាយយល់ខុសយល់ថាម៉េចយល់ខុសហ្នឹងយល់ថាកាលបើយើងកើតហើយស្លាប់ទៅវិញកើតមកទៀតយើងស្លាប់កើតយ៉ាងណាយើងស្លាប់ទៅវិញកើតមកក៏យ៉ាងហ្នឹងវិញហើយមានប្រែប្រួលហើយនេះយល់ទេព្រោះអត់មានប្រែប្រួលទេនឹងទឹកថែខុសណាយល់ទេព្រោះជឿមួយទៀតជឿថាកើតមកហើយស្លាប់ទៅវិញហើយស្លាប់ទៅអត់មានកើតទៀតទេបាត់រហូតទៅហ្មងអត់មានកើតទៀតទេណាញោមហ៎យល់អញ្ចឹងគេយល់ខុសយល់មួយទៀតយល់ថាស្លាប់ទៅកើតមកវិញកើតវល់វល់ក្នុងវាលវដ្តសង្សារកើតចុះកើតឡើងពេលទីកំណត់ការទៅតាមកម្មផលរបស់ខ្លួនឯងខ្លួនឯងធ្វើល្អបានល្អបានសុខខ្លួនឯងធ្វើអាក្រក់បានទុក្ខបានលំបាកអញ្ចឹងទុក្ខលំបាកកើតមកអំពីកម្មផលរបស់ខ្លួនឯង
វល់វល់ក្នុងវាលវត្តអសង្សាទៅតាមកម្មផលរបស់ខ្លួនឯងយល់អញ្ចឹងយល់ត្រូវអញ្ចឹងយើងឆ្លងនៅទតិទាំង3នឹងណាខ្ញុំឆ្លងនៅទតិទាំង3នឹងគឺថាយើងជឿត្រូវយើងខំប្រឹងសាងសន្សំបុណ្យកុសលហើយយើងទីបំផុតចោលបុណ្យកុសលនឹងទៀតពីព្រោះបុណ្យកុសលនឹងនាំឲ្យយើងការស្លាប់ស្លាប់ការដែរណាយំហ៎យើងចោលបុណ្យកុសលនឹងយើងលែងជាប់ចំពាក់នឹងបុណ្យកុសលនឹងឈប់កើតឈប់ស្លាប់ឈប់វល់វល់នៅក្នុងវិលវត្តសង្សារណាយំហ៎អញ្ចឹងយើងបានសុខតែមួយឧបហាថាឯងកាន់តែសុខបរមសុខសុខតែមួយសុខព្រះនិព្វានណាយំហ៎បាទសព្រះនិព្វាននឹងហៅថាឆ្លងលួងគឺឆ្លងតថេឆ្លងតថេទាំង3នឹងបាទញោមឆ្លងតថេទាំង3នឹងគឺថាយើងឆ្លងតថេទាំង3នឹងបានយើងធ្វើបុណ្យយើងធ្វើកុសលគឺកុំជាប់ចំពាក់នឹងបុណ្យកុសលទៅតាមកម្មផលដែលយើងបានធ្វើបានបុណ្យដល់កម្រិតណាមួយហើយគឺយើងចុងកាតចុងស្លាប់ចូលវិលវល់នៅក្នុងវិលវត្តសង្សារទេយំអវិជ្ជាគៈអវិជ្ជាគៈគឺអវិជ្ជាអវិជ្ជានឹងមានន័យថាម៉េចថាល្ងងខ្លាញ់ណាយំហ៎ល្ងងខ្លាញ់ល្ងងយ៉ាងម៉េចគឺល្ងងនឹងមិនស្គាល់សច្ចធម៌មិនស្គាល់សច្ចធម៌ទាំង4គឺទុក្ខសច្ចៈសមុទយសច្ចៈនិរោធសច្ចៈមគ្គសច្ចៈមិនស្គាល់មិនទទួលស្គាល់ហើយមិនរស់នៅជាមួយសច្ចធម៌ទាំង4ហ្នឹងនឹងយើងហៅថាអវិជ្ជាគឺល្ងងហេតុអីបានយើងថាបើមិនស្គាល់សច្ចៈទាំង4ហ្នឹងវាល្ងងពីព្រោះយើងការស្លាប់ស្លាប់ការស្លាប់ស្លាប់កើតយើងបានຕົកយើងមានຕົករហូតមានស្អីក៏ដោយកើតនៅទីណាក៏ដោយគឺមានទុក្ខរហូតតែញោមហ៎ទុក្ខរហូតប៉ុន្តែទុក្ខនឹងវាខុសគ្នាទុក្ខច្រើនទុក្ខតិចអីចឹងសុខច្រើនសុខតិចអីចឹងណាញោមហ៎ទោះបីសុខច្រើនសុខតិចទុក្ខច្រើនទុក្ខតិចក៏ដោយក៏នៅវាវល់ក្នុងវាវល់សង្សារដែរហើយដោយសារតែយើងមិនព្រមចោលសេចក្តីទុក្ខនឹងមិនព្រមចោលសេចក្តីសុខនឹងបានព្រះសម្មាសម្ពុទ្ធថាល្ងងណាល្ងងដូចយើងចង់កើតជាមនុស្សចង់កើតហើយកើតទៀតកើតហើយកើតទៀតកើតជាមនុស្សវានៅតែຕົកទុំបីហូរទឹកណែយំសោកបងប្រានយ៉ាងណាក៏ដោយនឹងចង់កើតជាមនុស្សនឹងថាល្ងងណាយំហ៎ល្ងងគឺល្ងងយំបើយើងប៉ិនចង់សោកហេតុនេះគឺចង់បានតែຕົកណាយំហ៎អញ្ចឹងបើយើងប៉ិនជាចង់សោកប៉ិនប្រកាសមែនយើងអត់ចង់បានຕົកទេហើយយើងខំប្រឹងធ្វើបន់ធ្វើកសោធ្វើអំពើល្អផ្ដាច់នៅសេចក្ដីទុកនឹងឲ្យវាស្លាស់អស់រលីងទៅម្ដងអត់មានហើយអ្នកដែលល្ងងនឹងវាគ្រប់តែគ្នាណាញោមបើល្ងងវាមានកម្រិតមិនថាយិនញោមពុតបោសាក់ល្ងងហើយប្រសងនឹងចេះទេណាញោមហ៎គឺវាទាំងអស់តែគ្នានឹងគ្រាន់មានកម្រិតកម្រិតល្ងងវាខុសគ្នាណាញោមហ៎បាទអ្នកណាដែលចង់វល់វល់ការស្លាប់ហើយមិនធ្វើបន់ធ្វើកសោមិនធ្វើអំពើល្អនៅតែវល់វល់ក្នុងវត្តវត្តសង្សារទៅបីកើតជាទេវតាកើតជាមនុស្សមានទ្រព្យសម្បត្តិមានសុខយ៉ាងណាក៏ដោយ
ក៏នៅតែល្ងងដែរទីបំផុតទៅណាយមណាអញ្ចឹងបានជាព្រះលោកឲ្យឈ្មោះហៅថាអវជាហើយយើងដើម្បីឆ្លងអវជាគឺយកសទ្ធាជ្រះថ្លារបស់យើងធ្វើបន់ធ្វើកសលផ្ដាច់អស់កម្មពៀគ្រប់បែបយ៉ាងទាំងអស់ផ្ដាច់បន់ផ្ដាច់បាបទើបយើងឆ្លងផុតនឹងអវជានៅក្នុងផ្លូវចិត្តរបស់យើងណាញោមព្រះវោខៈណាញោមណាព្រះវោអត្តមង្គេណវន្តេអំបាចតំសំវរតមង្គុទ្ធេយោកាលិកោទុសាវុន្ទុអមេតុតំមេមេអត្តមង្គេណវន្តេអំធម្មញ្ញៈទុវិតំវរំធម្មេយោកាលិកោទុសាវុន្ទុតាមແມ່ແມ່ອຸດຕະຍັງເກນະວັນເຕອັນສັນຈັນຈັກຕຸວິທຸກະນັນສັນທີໂຍກະນິຕາໂຕສາສັງໂຄກະມະໂຕຕັນແມ່ແມ່រីទៀនខ្ញុំធ្វើហើយព្រះគុណហើយសូមសច្ចាអរទិនវលនីណាជូនមេត្តាបីតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងតូចធំញាតិមិត្តគ្រប់ទីកន្លែងមកជួបជុំទទួលផលដែលកូនចៅបានធ្វើនៅអំពើជាកុសលសូមទៀនអោបានដល់ទូមុនដល់ឆាយ៉ាងណាកុសលទាំងអស់នឹងសូមទីពឹងលើទេវតាសូមមានចិត្តមេត្តានាំផលលាទាំងនោះនេះទៅជូនដល់ខ្ញុំផងទៅកុំដងកុំបីធ្វេងថាកូននៅឯណេះមិនប្រហែលបានជួបមកសូមមានចិត្តរីករាយដោយសប្បាយទទួលយកកូនចៅបានលេងលោកបានជួបមកលោកគ្រប់គ្នាដើម្បីសើចកំសាន្តសូមអោយបាននៅសុខជាកូនចៅទាំងអស់គ្នាបានពោជាជូនទៅវងសូមអោយអ្នកទាំងឡាយសុខសប្បាយទាំងអស់គ្នាកុំអោយមានរោគទាព្រមទាំងញាតិសាច់សន្តានចូលខំប្រឹងប្រព្រឹត្តសាងសុចរិតធម៌ឲ្យបានសពថ្ងៃសាសនាមានខំធ្វើទានសិលភាវនាកាយមកក្នុងលោកីទាំងប្រុសស្រីមានវាសនាខំរៀនសូត្រធម៌អាទន់សាសនាព្រះទ្រង់ញាណបាត់យើងមិនស្គាល់ផ្លូវនឹងដើរទៅព្រះនិព្វានជាទីសុខសែនសានលះបង់បានចាក់មិនទៅយ៉ាងកញ្ចិតគោសម្បត្តិកម្មានាមាព្រះទេរយៈអ្នកអ្នកកាយេអ្នកវាចាអ្នកអ្នកសាទិយាសេសុខាតាមកតាំយេសាតាសញ្ញីណោអត្រយេចសតតាអសញ្ញីណោកតាំបុញ្ញាបលំមិហង្ស
សាទពេលពីពីពវត្តទេយេតੰកតੰសុវិតិតੰកិនឡੰបុញ្ញាបលੰវាយាយេចតੰកលេជាណំរេតេមៀអន្តានិវេកយំសាទពេលោកំហេយេសតតាជីវន្តាហារេតុកាមនុញ្ញំគោចនំសពពេលពន្ធុមេមេចេតសាទេកម្មកុសលឯណាតាជាកាអសលហងយើងខ្ញុំបានកសាងដោយជាកាយវាចាចិត្តកុសលទាំងអស់នេះអាចជួយដំជួយបង្ខិតនាំសត្វឲ្យជាប់ចិត្តថិតនៅនីឋានអូតដំសត្វមានមានសញ្ញាមនុស្សទេវតាឬអិនព្រំតែមានសត្វដូចធំព្រមទាំងសត្វអត់សញ្ញាសូមបានចំណែកបុណ្យណាយាគុណអត់ដៃក្រាយើងខ្ញុំបានរចនាចាត់ចែងការកុសលនឹងម្យ៉ាងទៀតសត្វឯណាឆ្ងាយអស់ចាពុំបានដឹងសូមទេវតាទៅដឹងឲ្យចំណឹងយ៉ាងនេះថាអ្នកជន់នៅឯនោះស្រីឬប្រុសបានជ្រះថ្លាកសាងបុគ្គលិយាវត្ថុជាផ្លូវឆែកឆាយហើយគេអោទិនអោបានដល់អ្នកទាំងឡាយចូលមានចិត្តស្រស់ស្រាយបន្ទុនកាយទៅទួលយកសត្វលោកទាំងអស់នុងកាយបានរួមតរៀងមកដោយបានបរិភោគនៃអាហារទឹករួមបានសត្វទាំងអស់នុងណាបានសុខាសព្វគ្រប់ប្រាណអាហារយ៉ាងចំណានសូមឲ្យបានកុំខានឡើយណាលោកទៀត